ទឹកហ៎ បាទ។ ហើយមេពីណាសាសង្ហាជាងហ៎? ខ្ញុំ។ ហ៎? ខ្ញុំ។ អូយ ខ្ញុំសង្ហាជាង ឥឡូវបងប្អូននៅក្នុងវីដេអូហ្នឹង បើសិនជាឲ្យរើសរវាងអំពិលទឹកនិងខ្ញុំ យកមួយណា? យកខ្ញុំទៅ ព្រោះអីខ្ញុំមានចិត្តស្មោះសរ ក្រៅពីខ្ញុំទៅផុតពូជអស់ហើយ មិនស្មោះសរ ជឿខ្ញុំទៅ ពូគាត់ស្មោះសរដែរថត ឃើញថតវីដេអូមួយស្រីរហូត អូ អាហ្នឹងគេបង្ខំខ្ញុំទេ បានលុយទេ ហ៎? គេបង្ខំខ្ញុំហ្នឹងហើយ ដើម្បីជីវបាទ ច្បាស់អត់? ច្បាស់ តែគេឲ្យប៉ះផ្លូវ យើងប៉ះផ្លូវ តែបង្ខំទេ មែនស្រី ពួកអញគេជួល គេជួលណា ខ្ញុំបង្ខំ ណា បង្ខំជួលទៅមួយហ្នឹង អត់ទេ តែខ្ញុំខុសគ្នា ពួកឯងឲ្យលុយគេ តែខ្ញុំមិនឲ្យលុយគេ គេឲ្យលុយខ្ញុំវិញ មិនត្រូវ ហើយចន់ពូឯង មានណា នេះមកបើកវត្តទៅ ខ្ញុំបើកវត្តមិនអី តែជួបសិស្សសាលាលើកទី1 ជួបសិស្សសាលាលើកទី1 ហ្នឹងហើយ។ អូខេ បងគឺបងប្រុសនៅខាងបាត់ក្រុងកំពង់ឆ្នាំង ខេត្តកំពង់ឆ្នាំងផ្ទាល់តែម្ដង បាទ ក៏ឈ្នះរង្វាន់2លានរៀលពីកម្មវិធីអរគុណបានលុយ បាទ ក៏ទិញនៅតាមផ្សារ បាទ ទិញនៅខាងដេប៉ូ នៅខាងផ្សារជំនៀក បាទ ប្អូនដែលខ្ញុំជួយគាត់ឲ្យគាត់មានការងារ បាទ មានមុខរបរ មានប្រាក់ចំណូលហ្នឹង ឥឡូវជីវភាពគាត់រៀងគ្រាន់បើហើយ បាទ ឥឡូវគឺប្អូនប្រុសគាត់ទៅទិញឈ្នះ1លានហើយ ថ្ងៃមុនដូចជាបាទគ្នាគាត់ដែរ បាទ ឈ្នះ1លានដែរ អស់ឈ្នះ2លានដែរ បាទ អញ្ចឹងកំណត់សម្រាប់អរគុណ ទិញតាមផ្សារបាន2លាន ទិញតាមដេប៉ូបាន1លានរៀល។ បងអូនពេលដែលមុនពេលដែលបងអូនឈ្នះហ្នឹងហើយ មុនពេលដែលគ្នាបងប្អូនឈ្នះ បងអូនដែលជឿថាអាចបានលុយហ្នឹងឯង? អាចខ្លះខ្លះបង ជឿខ្លះខ្លះ បាទ អត់ជឿ100%ទេ បាទ បាទ តែឥឡូវជឿ100%នៅ? ជឿ ជឿ បាទ មិនជឿទេ លុយមកដល់ផ្ទះ2លានកាត់ព្រឹកហ្នឹង បាទ មកដល់ផ្ទះហ្នឹង បាទ ឲ្យលាក់ location នៅផ្ទះ ទៅលាក់ location នៅកន្លែងហាង បាទ វែងវាន់ បាទ ត្រនរំដល់កន្លែងនេះ។ អញ្ចឹងបងប្រុសគាត់ឈ្នះបាន2លានរៀលបងណា អញ្ចឹងណា កំណត់សម្រាប់របស់យើងអាស្រ័យទៅលើពុកម៉ែបងប្អូន បាទ ប្រើដើម្បីគុណភាពផង យើងមានឱកាសឈ្នះទៅប្រាក់រង្វាន់ធំរហូតដល់40លាន។ ឈ្នះតិចតិច បាទ មានធីមកំណត់សម្រាប់នេះ បាទ មកបើក ប៉ុន្តែឈ្នះរង្វាន់40លាន ពេលនឹងបានពីណាមកបើក? ជើម បាទ ពូជើម បាទ តារាចម្រៀងពូជើម អូខេបងប្អូនណា គឺខាងក្រុមហ៊ុននឹងស្នើបាទបងប្អូនជើមចុះប្រគល់រង្វាន់40លានជូនបងប្អូនដល់កម្មចរាផ្ទះតែហ្មង។ អញ្ចឹងតើលុយ40លានខ្លាយជាម្ចាស់ បាទ អើបងប្អូនណាដែលជាម្ចាស់ទៅប្រាក់40លានពីកំណត់សម្រាប់ហើយ រាល់ថ្ងៃដើរសួនបទឹកហត់ ដើរបើកវត្ត អត់ហត់ទេ តែសបាយស៊ី បាយស៊ី សបាយស៊ីស៊ី ឥឡូវមេដាក់ទណ្ឌកម្មភ័យអត់ ដាក់វិន័យហ្នឹង? ខ្ញុំភ័យទេ អត់ភ័យទេ មានបងសៅឆាន់ដល់ហើយ បងប្អូន ខ្ញុំដាក់វិន័យឲ្យពួកគាត់ទាំងប្រហែលអ្នកហ្នឹង អ្នកដែលឡើងក្រោយខ្ញុំចាប់ពីស្អែកទៅគឺដើរហើយ បាទ មេចេញឡានចោល លើពីដេកក្រោយមេគឺដើរទាំងអស់ ដើរទាំងអស់គ្នាហ្នឹងហើយ។ មានតែអរគុណបងប្អូនដែលតែងតែគាំទ្រកំណត់សម្រស់ បាទ ឈ្នះពិតបើកពិត ដល់កន្លែងណាក៏ទៅមកណា កុំថាឡើយផ្សារ កុំថាឡើយក្រុង កុំថាស្រែ កុំថាឡើយ បាទ លើទឹកលើកលែងទៅលើមេឃ បាទ ក្រោមដីណាគ្រូ បាទ អរគុណ បាយបាយ។ បាទ ពុកម៉ែបងប្អូន មូលហេតុដែលខ្ញុំលក់កំណត់សម្រស់មកដល់ថ្ងៃនេះ ដោយសារតែខ្លួនខ្ញុំផ្ទាល់ដែលធ្លាប់មានបញ្ហាស្បែកមុខពីមុន បាទ ឡើងបញ្ហាខ្លាំងមែនទែន រហូតដល់ខ្ញុំអស់ជំរឿអស់ជំនឿលើខ្លួនឯង ជំនឿចិត្តលើការចេញខាងក្រៅ រហូតដល់ខ្ញុំ បាទ ប្រើប្រាស់ បាទ ឈុតមុខកំណត់សម្រស់នេះ រហូតដល់ខ្ញុំជាទើបខ្ញុំផ្ដាច់មុខផលិតផលកំណត់សម្រស់ចែកចាយទូទាំងប្រទេសកម្ពុជា។ អញ្ចឹងមុនខ្ញុំពីមុនឡើងអាឡេស៊ី ឡើងអាលួយពេញមុខខ្ទឹះតែម្ដង ប្រាក់អីក៏មិនបាត់ ប្រាក់អីក៏មិនជាបងណា រហូតដល់រត់ទៅព្យាបាលក៏មិនបាត់ដែរ រហូតដល់ពេលនេះខ្ញុំជាខ្ញុំស្អាត ខ្ញុំដោះស្រាយបាន ខ្ញុំមិនខ្លាចនៃការចែករំលែក មិនខ្លាចនៃការលក់ទៅកាន់ពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទេ។ ហើយការលក់នេះដែរ គឺការធ្វើកិច្ចការងារមួយចូលរួមនៃការជួយសង្គមឲ្យបានច្រើនបំផុត ហើយទង្វើសកម្មភាពរបស់ខ្ញុំធ្វើរាល់ថ្ងៃ ពុកម៉ែបងប្អូនឃើញហើយ បាទ គឺមានតែសកម្មភាពនៃការជួយ។ អញ្ចឹងបងប្អូនណា កំណត់សម្រស់បានទៀងសម្រស់បានទៀងរង្វាន់ ដោយសារតែពាក្យថាកំណត់ អញ្ចឹងគឺបងប្អូនទិញទៅគឺនឹងមានរង្វាន់ មានរហូតដល់ប្រាក់ខែ1111ឡារយៈពេល3ឆ្នាំ និងប្រាក់រង្វាន់ធំ40លានរៀល។ ហើយបងប្អូនអរគុណបងប្អូនមានគ្រប់លេងដល់លេងក្នុងគ្រប់ Telegram ជួយតែប្រាក់1លានរៀលជារៀងរាល់ថ្ងៃ តែមួយថ្ងៃយកម្នាក់ ចឹងមកណា ជួយគ្រប់គ្រងកំណត់សម្រាប់មួយឈុត68000ព្រីស្វាគមន៍ទូទាំងប្រទេសកម្ពុជា ដោយបងប្អូនចូលរួមនៃការធ្វើអំពើល្អ ចឹងបងប្អូនខ្ញុំអរគុណ អរគុណបងប្អូនខ្លាំងមែនទែន បាទ។